まずមុនពេលពួកយើងទៅកន្លែងថតរឿងដំបូងដែលយើងត្រូវធ្វើនោះគឺរៀបចំសម្ភារៈថតទាំងអស់ខ្ញុំបានទៅកន្លែងស្ទូឌីយោថហោព្រោះខ្ញុំមានបន្ទប់ជួលនៅទីនេះ このように ហើយចែកបន្ទប់ខ្លះឲ្យវិស្វករសំឡេងឯករាជ្យ の中に、 ដើម្បីទុកឧបករណ៍សំឡេងទាំងអស់នេះ このように បែបនេះឧបករណ៍របស់ខ្ញុំទាំងអស់ដាក់នៅក្នុងបន្ទប់នេះ これがやっぱり一 ឧ 番 បករណ៍ទាំងអស់ត្រូវទុកដាក់នៅក្នុងផ្ទះរបស់ខ្ញុំ 日本家屋で ផ្ទះជនជាតិជប៉ុនភាគច្រើនមិនធំសម្រាប់ដាក់ឧបករណ៍ទាំងនេះទេ この東宝 អញ្ចឹងហើយជាធម្មតាអ្នកជំនាញសំឡេងឯករាជ្យតែងតែជួលបន្ទប់នៅស្ទូឌីយោភាពយន្តថហោ そこに ដូច្នេះហើយការងារដែលយើងត្រូវចាប់ផ្ដើមគឺលើកឧបករណ៍ចាំបាច់ទាំងអស់នេះ 先ほどの ក្រោយពេល 機材倉庫から យើងយកសម្ភារៈដែលចាំបាច់ 積み出して និងពិនិត្យមើលអស់ហើយយើងក៏ដាក់ឧបករណ៍ទាំងអស់នោះ 積んでいくことに នៅក្នុងឡានតែម្ដង ハイエース ទោះបីឡានរបស់យើងជាស៊េរីឡានវ៉ែនក៏ដោយតែវានៅតែគ្មានកន្លែងទំនេរនៅខាងក្រោយទេ ここに ជំនួយការ3នាក់អង្គុយនៅទីនេះ 僕 ខ្ញុំអង្គុយនៅខាងមុខ វាជាថ្ងៃថតដំបូងវាអាចនឹងថតនៅពេលយប់នៅតាមមាត់ទន្លេបុគ្គលិកគ្រប់ផ្នែកទាំងអស់កំពុងតែរៀបចំឧបករណ៍ថតសំឡេងជាធម្មតាមានមុខតំណែងជំនួយការ3នាក់នៅជប៉ុនគឺមានប្រធានអនុប្រធានបុគ្គលិកនេះជាការបង្កើតក្រុមធម្មតាមួយសម្រាប់ផ្នែកថតសំឡេងនៅកន្លែងថតកុនគឺយើងយកឧបករណ៍ទាំងអស់ចេញពីឡានហើយឥឡូវនេះយើងកំពុងតែរៀបចំដំឡើងនិងរៀបចំសម្រាប់ថតខ្ញុំជាធម្មតាប្រើឧបករណ៍សំឡេង788ជាឧបករណ៍ថតដ៏សំខាន់បំផុត Zoom F8N សម្រាប់ឧបករណ៍ថតសំឡេងបំរុងខ្ញុំអត់ប្រើ mixer ទេប៉ុន្តែខ្ញុំប្រើ fader សម្រាប់គ្រប់គ្រងកម្រិតថតទៅវិញរទេះសម្រាប់ដាក់ឧបករណ៍ថតទាំងនេះត្រូវបានកែកុនគ្រប់ពេលហើយខ្ញុំប្រើរទេះរុញនេះព្រោះវាលឿនហើយវាក៏ងាយស្រួលរុញនៅក្នុងផ្ទះតូចៗនៅប្រទេសជប៉ុនណាស់ហើយវាងាយដែលយករទេះរបស់មនុស្សម្នាក់មកប្រើសម្រាប់ដាក់ឧបករណ៍ថតរបស់យើងតែនៅអាមេរិកវិញគេប្រើរទេះខ្នាតធំសម្រាប់ការថតគុន Hollywood ទៅវិញប៉ុន្តែខ្ញុំប្រើរទេះរុញបែបហ្នឹងព្រោះវាមានភាពងាយស្រួលក្នុងការបត់បែនហើយខ្ញុំដំឡើងឧបករណ៍នៅលើរទេះរុញបញ្ឈររបស់ខ្ញុំនេះជាធម្មតាយើងដំឡើងហើយនឹងពិនិត្យសម្ភារៈមួយថ្ងៃមុននឹងយើងទៅកន្លែងថតរបៀបដំឡើងមានភាពខុសគ្នាបន្តិចបន្តួចពីការថតនីមួយៗប៉ុន្តែខ្ញុំនឹងបញ្យល់អំពីការដំឡើងរបស់ខ្ញុំសម្រាប់ថតថ្ងៃស្អែកនេះគឺជា monitor យើងអាចមើលនៅក្នុងនឹងឃើញនៅអ្វីដែលពួកគេថតជាមួយនឹងកាមេរ៉ា A នេះគឺជាឧបករណ៍បំពងសំឡេងពេលខ្លះវាស្ដាប់ឮច្បាស់ល្អចេញពីឧបករណ៍នឹងពេលខ្ញុំអត់ប្រើកាសត្រជាក់ស្ដាប់ខ្ញុំស្ដាប់ចេញពីឧបករណ៍បំពងសំឡេងនឹងឯងនេះជាអត្ថបទនិយាយហើយដូចខ្ញុំនិយាយពីដំបូងអញ្ចឹងនេះគឺជាឧបករណ៍ថតសំឡេងបំរុងរបស់ពួកយើងរឿងដំបូងដែលខ្ញុំធ្វើក្រោយពេលបើកវាគឺខ្ញុំនឹងរៀបចំឯកសារនៅក្នុងអង្គចងចាំឡើងវិញទាំងអស់របស់ខ្ញុំហើយខ្ញុំក៏បង្កើត semi digital ដាក់ចំណាំពីកាលបរិច្ឆេទលេខប្លង់ថតនិងចំនួនលេខកាត់
សម្រាប់ការរៀបចំឯកសារថតខ្ញុំមិនប្រើប៊ិចនិងក្រដាសទៀតនោះទេឥឡូវខ្ញុំប្រើ iPad ហើយសម្រាប់អ្នកកាន់សំឡេងត្រូវតែមានវិធីរៀបចំឯកសារផ្ទាល់ខ្លួនរបស់ពួកគេដូចគ្នាដែរវាសំខាន់ណាស់ក្នុងការរៀបចំឯកសារឲ្យបានត្រឹមត្រូវហើយនឹងគ្មានបញ្ហាក្នុងការរកឯកសាររបស់ពួកយើងនេះគឺដាន់នឹង rehearsal ភាសាជប៉ុនថាដាន់ដូរីនៅជប៉ុនយើងជាធម្មតាមាន3ជំហានក្នុងការថតដែលហៅថា rehearsal test and shoot យើងថតការសន្ទនាក្នុងជំហានទាំង3ហ្នឹងពេលដែលកំពុងថតការសន្ទនាក្នុងការសម្ដែងយើងពិនិត្យទៅលើមីក្រូអត់ខ្សែដំណើរការឬអត់យើងថតសារល្បងការសន្ទនាជាមុនសិនដូច្នេះពួកយើងអាចប្រើវាជំនួសក្នុងការដំណើរការនៃការកែសម្រួលវាហើយទាំងនេះគឺជាម៉ាស៊ីន time code ដែលគេហៅថា tentacle វាមានរូបមឹកនៅពីលើវាយើងភ្ជាប់ឧបករណ៍ tentacle ជាមួយនឹងកាមេរ៉ានីមួយៗហើយនឹងឧបករណ៍ថតសម្លេងសំខាន់របស់ខ្ញុំផងដែរឧបករណ៍ថតសម្លេងនេះមានការបញ្ចូល time code នេះជាឧបករណ៍ថតសំខាន់ហើយឧបករណ៍ថតបម្រុងត្រូវភ្ជាប់គ្នាជាមួយនឹងខ្សែកំណត់ម៉ោងដូច្នេះគ្រប់កាមេរ៉ាទាំងអស់ហើយនឹងឧបករណ៍ថតសម្លេងទាំងពីរទទួលបាន time code ដូចគ្នាពី tentacle មានន័យថាគ្រប់រូបភាពទាំងអស់និងវីដេអូសន្ទនានឹងមាន time code ដូចគ្នាប៉ុន្តែបន្ថែមលើពីនេះខ្ញុំប្រើ tentacle មួយទៀតក្នុងការកំណត់នេះខ្ញុំថែមទាំងភ្ជាប់ tentacle ជាមួយនឹង Zoom H6 ដែលមានមុខងារថតសម្លេង stereo បានងាយស្រួលថែមទៀតផងថែម code ពីឧបករណ៍ tentacle ទៅកាន់ H6 តាមរយៈការបញ្ចូលសម្លេងសូម្បីតែ H6 នេះមិនអាចតភ្ជាប់ជាមួយនឹងឧបករណ៍ថតសម្លេងផ្សេងៗទៀតបានទេខ្សែអាចសម្លេងពី H6 អាចមាន time code ដូចគ្នាដែរហើយក្រោយមកយើងអាចដាក់ខ្សែវីដេអូឧបករណ៍ថតសម្លេងទាំងនេះហើយបំបែកក្បាលថតនៅចំណុច timeline របស់យើងនេះឯងហើយក្រោយមកបន្ថែម time code នៅក្នុងវីដេអូទាំងអស់គឺសំខាន់ហើយមានប្រយោជន៍ខ្លាំងណាស់សម្រាប់ផលិតភាពការងាររបស់ពួកយើងទាំងអស់គ្នាហើយលើពីនេះបន្ថែមទៀតនោះយើងអាចប្រើឧបករណ៍ថតសម្លេងដោយឡែកពីឧបករណ៍ថតសម្លេងដទៃទៀតព្រោះថាពួកវាក៏មាន time code ដូចគ្នាតែទាំងអស់នឹងឧបករណ៍ថតសម្លេងនេះអាចថតសម្លេងជុំវិញ stereo បានទាំងអស់ដូចជាសម្លេងមនុស្សច្រើនជជែកគ្នាឬមួយក៏សម្លេងឡានបើកឆ្លងកាត់នៅជុំវិញនេះជាធម្មតាខ្ញុំដំឡើងឧបករណ៍ថតនៅក្បែរកាមេរ៉ាខ្ញុំក៏ប្រើ holophone ជាមីក្រូហ្វូនជុំវិញ 5.1 channel ផងដែរប៉ុន្តែយើងត្រូវការដំឡើងខ្សែកាប5បន្ថែមទៀតពីមីក្រូហ្វូនរបស់ពួកយើងដូច្នេះការកំណត់ទូទៅគឺការប្រើប្រាស់មីក្រូហ្វូន boom បូកនឹងឧបករណ៍ថតសម្លេង stereo នេះនៅក្រោម time code ដូចគ្នាវាជា style ធម្មតារបស់ខ្ញុំទៅហើយបន្ទាប់ពីយើងមកដល់កន្លែងថតកុនយើងត្រូវរកកន្លែងសម្រាប់ថតសម្លេងជាមុនសិនទើបល្អគាត់ជាអ្នករៀបចំនិងគ្រប់គ្រងលើមីក្រូហ្វូនទាំងអស់ហើយនេះគឺជាកន្លែងទី2វាមានឧបករណ៍ទទួលឥតខ្សែហើយនឹងក្នុងនេះយើងអាចទុកមីក្រូហ្វូនស្រូបសំឡេងនិងឧបករណ៍ផ្សេងជាឧបករណ៍បញ្ជូនវិទ្យុពួកគេកំពុងដំឡើងមីក្រូហ្វូនស្រូបសំឡេងម្យ៉ាងវិញទៀតហើយគាត់គឺជាប្រធានផ្នែករៀបចំមីក្រូហ្វូនឥតខ្សែទាំងអស់របស់ពួកយើងមីក្រូហ្វូនចាប់សំឡេងដាក់អាវឥតខ្សែនេះជាឧបករណ៍បញ្ជូននិងមីក្រូហ្វូនចាប់សំឡេងជាប់អាវនឹងហៅថា ping mic គាត់រៀបចំវាហើយក៏ដាក់ឲ្យតួសម្ដែងពេលក្រោយនៅប្រទេសជប៉ុនជាធម្មតា
ប្រធានទទួលខុសត្រូវលើមីក្រូហ្វូនចាប់សំឡេងមេនីមួយៗមានរបៀបរៀបរៀងខ្លួនក្នុងការរៀបចំឧបករណ៍ទាំងនេះគាត់មានគោលការណ៍របស់គាត់ក្នុងការរៀបចំឲ្យបានល្អប្រសើរជាមួយនឹងការងាររបស់គាត់វាជា style របស់គាត់ហើយខ្ញុំនឹងសាកធ្វើជាតារានៅទីនេះសូម microphone ឥតខ្សែមកយើងអាចនិយាយបានថានេះជាឈុតសម្រាប់ថតថ្ងៃនេះហ៎ខ្ញុំនឹងដាក់វាបាទដាក់វានៅទីនេះរវាងទីនេះហ៎មិនទាំងពេចទេទូសម្ដែងយើងចឹងមែនហ៎ដូចរាល់មិនមែនជាបញ្ហាអីនោះទេមីក្រូហ្វូននៅទីនេះបន្ទាប់ពីមីក្រូហ្វូនស្រូបសំឡេងពួកគេដំឡើងអង្តែនសម្រាប់ឧបករណ៍ឥតខ្សែដទៃទៀតត្រឹមត្រូវហើយជាធម្មតាប្រើប៊ូមមីក្រូហ្វូនស្រូបសំឡេងមានខ្សែដោតខ្សែភ្លើងមុនភ្ជាប់ជាមួយប្រដាប់ស្រូបសំឡេងទី1វាសំខាន់ខ្លាំងណាស់យើងចងខ្សែកាបនៅនេះមិនចឹងព្រោះពេលខ្លាំងវាមានរឿងចែកកាន់វាកាន់ហើយអ្នកផ្សេងអាចតាក់ជើងបែបនេះអញ្ចឹងវានឹងទាញខ្សែភ្លើងហើយប៉ុន្តែយើងមិនចង់ឲ្យខូចខាតសម្ភារៈនោះទេបាទយើងនឹងពង្រាយវាឲ្យបាន5ដង5ដងហ៎យើងនឹងបរិយខ្សែ5ដងនៅទីនេះហេតុអីហ៎វានឹងមានសុវត្ថិភាពបើទោះជាមានអ្នកណាដើរតាក់ខ្សែភ្លើងក៏ដោយវាងាយស្រួលក្នុងការរើអត់តាក់ជើងត្រឹមត្រូវទេបាទត្រឹមត្រូវសុំមីក្រូហ្វូនមកបាទគួរតែកំណត់កន្លែងដែលមីក្រូហ្វូនត្រូវប្រើតើអ្នកត្រូវការអ្នកទាំង2នាក់សម្រាប់កំណត់វាឬរឿយរាល់អូខេយើងប្រើលើសពី2មីក្រូហ្វូនទៅទៀតមួយផ្សេងទៀតនៅចិត្តនឹងហើយតាផ្អែកទៅលើទីតាំងថតរបស់ពួកយើងកន្លែងល្អនឹងត្រូវបំពេញដោយក្រុមផ្សេងដូច្នេះយើងមកមុនក្រុមផ្សេងហើយចាប់ផ្ដើមរៀបចំខ្សែខ្សែមួយទៀតដាក់នៅចំហៀងនេះដូចនេះខ្សែនឹងរត់តាមបន្ទប់នេះពួកគេនឹងថតនៅនឹងហើយនឹងកន្លែងផ្សេងទៀតខ្សែផ្សេងសម្រាប់ឧបករណ៍ស្រូបសំឡេងបានដំឡើងរួចរាល់ហើយឥឡូវយើងប្រើមីក្រូហ្វូនមានខ្សែពីបន្ទប់ទាំងសងខាងរៀបចំគឺគ្រប់យ៉ាងពួកគេកំពុងត្រួតពិនិត្យសម្រាប់លោកនាយករបស់ពួកគេហើយពួកយើងជាក្រុមសំឡេងកំពុងរៀបចំត្រួតពិនិត្យសំឡេងដូចគ្នាដែរហើយពួកគេកំពុងតែយកសំឡេងចេញពីរថលីងដែលជាប្រព័ន្ធឥតខ្សែរបស់ពួកគេយើងបំបែកវាចេញជា2ហើយភ្ជាប់ជាមួយ monitor ចំនួន2សម្រាប់កាមេរ៉ា A និង B ផងដែរហើយយើងយកចិត្តទុកដាក់ទៅលើផ្នែកសំឡេងយ៉ាងសំខាន់បំផុតយើងនឹងរៀបចំឧបករណ៍នៅកន្លែងនេះហើយយើងនឹងថតនៅទីនេះជាធម្មតាឧបករណ៍ថតសំឡេងរបស់យើងដំឡើងឆ្ងាយពីកាមេរ៉ាហើយនឹងតួសម្ដែងខ្លាំងណាស់ពួកយើងដំឡើងខ្សែទាំងអស់ហើយកំណត់ការបញ្ជូនវិទ្យុសម្រាប់ការត្រួតពិនិត្យសំឡេងទាំងអស់នៅទីនេះដូច្នេះខ្ញុំមិនអាចថតសំឡេងនៅក្បែរកន្លែងថតញឹកញាប់បានទេមនុស្សច្រើនពេកគេនឹងឆ្ងល់ដូចជាគេនឹងចាត់ពួកខ្ញុំថាបរិមម្នាក់នោះធ្វើស្អីគេនឹង
នៅក្រោយអាគារនោះម្ដងទៀតនេះគឺជាឧបករណ៍ថតសំឡេងហើយនេះជាឧបករណ៍ទទួលពីមីក្រូហ្វូនដែលមានខ្សែហើយមួយនេះវិញនៅលើនេះវាគឺជាឧបករណ៍បញ្ជូនសំឡេងវិទ្យុសម្រាប់ត្រួតពិនិត្យសំឡេងហើយនេះកន្លែងខ្ញុំសម្រាប់ត្រួតពិនិត្យសំឡេងខ្ញុំបញ្ជូនសំឡេងតាមវិទ្យុ FM ដូច្នេះគ្រប់គ្នាដែលមានវិទ្យុតាក់ទងអាចនឹងពិនិត្យសំឡេងបានហើយថតថ្ងៃនេះគឺការសម្ដែងលើឆាកដោយប្រើតន្ត្រីយើងត្រូវបន្ថែមឧបករណ៍ថតមានឧបករណ៍ពីរទៀតដែលត្រូវបន្ថែមគឺដំឡើងនៅត្រង់នេះពីព្រោះថ្ងៃនេះត្រូវថតសំឡេងជាច្រើនបន្ថែមទៀតផងដែរហើយទាំងនេះគឺជាខ្សែដោតដែលបញ្ចេញសំឡេងទាំងអស់យើងកំពុងតែថតសំឡេង4ដាច់ដោយឡែកពីគ្នាដោយប្រើបណ្ដាញ4នៃឧបករណ៍ថតចម្លងទាំងនេះសំឡេងស្តេរ៉ូនៃសំឡេងដទៃចេញពីឧបករណ៍ស្រូបសំឡេងដែលត្រូវបានកំណត់នៅលើពីដាននិងមកដល់ channel លេខ5និងលេខ6សំឡេងចម្រុះដែលទាញទិន្នន័យនឹងទៅកាន់ channel 7និង8បន្ថែមទៅលើឧបករណ៍ថត Air44 នេះពួកយើងនឹងថតសំឡេង L ខាងឆ្វេង C កណ្ដាលហើយនឹង Air ខាងស្ដាំពីមីក្រូហ្វូនជុំវិញ holophone របស់យើងហើយនេះជា holophone ដែលខ្ញុំធ្លាប់បាននិយាយពួកយើងប្រើមីក្រូហ្វូនសម្រាប់ថតសំឡេងបរិយាកាសជុំវិញនេះទាំងអស់មីក្រូហ្វូននេះជាធម្មតាប្រើសម្រាប់ថតសំឡេងដទៃឬការសម្ដែងតន្ត្រីដោយផ្ទាល់វាចាប់ម្ដង6សំឡេងសម្រាប់ 5.1 channel យើងប្រើប្រាស់ប្រដាប់ចាប់សំឡេងមីក្រូហ្វូនចាប់សំឡេងជាប់អាវនិងឧបករណ៍ថតសំឡេងជុំវិញសំឡេងជុំវិញនេះអាចផ្ដល់ឲ្យអ្នកនៅអារម្មណ៍ប្រកបនិយមមួយកំឡុងពេលកំពុងថតវាមានការពិបាកក្នុងការដំឡើងឧបករណ៍ថតសំឡេងរបស់យើងនៅកន្លែងបែបនេះខ្លាំងណាស់ខ្ញុំបានយកមកតែរបស់របរបន្តិចបន្តួចតែប៉ុណ្ណោះការដំឡើងឧបករណ៍ថតផ្អែកទៅលើទីតាំងថតនេះជាការថត style ធម្មតាបំផុតតួសម្ដែងកំពុងតែដើរទៅមុខហើយអ្នកកាន់កាមេរ៉ាដើរថយក្រោយត្រៀមថតお世話になります。16時から3人でカフェご予約お願いしたいんですけれども。はい、16時です。はい、よろしくお願いします。はい、お邪魔してます。失礼いたします。はい。ខាត់អ្នកកាន់ខ្សែឧបករណ៍ស្រូបសំឡេងត្រូវតែរក្សាកម្រិតឲ្យឆ្ងាយពីក្រោយអ្នកដែលកាន់ឧបករណ៍សម្រាប់ស្រូបសំឡេងខ្សែគួរតែត្រូវបានចងនិងកាន់ដោយអ្នកកាន់ឧបករណ៍ស្រូបសំឡេងពីព្រោះថាយើងក៏មិនចង់ឲ្យខ្សែស្រូបសំឡេងរបស់ពួកយើងវាត្រូវបានរមូលអីនោះដែរពួកយើងត្រូវការរក្សាវាឲ្យនៅត្រង់សំឡេងចេញពីមីក្រូហ្វូនខ្សែតែងតែមានសំឡេងល្អនៅពេលដែលមីក្រូហ្វូនខ្សែពិបាកប្រើយើងប្រើមីក្រូហ្វូនឥតខ្សែវិញម្ដងត្រៀមសម្ដែងお疲れ。あ、
明日行く喫茶店なんかいい店見つかったなんかこれってあれわティラミスめっちゃいいじゃん、いいねいいね新宿だしみんな最寄りでとかも近そうあドーナツもあるじゃんいいねいいねこれティラミスだよなチョコレートチップとかもちゃんと乗ってめっちゃ本格的だね、ありがとうここにしよう、じゃあ明日16時にここにしようかオッケーオッケーオッケーじゃあよろしくあと俺の友達のハビアンさんって人も来るからいいオッケーオッケー分かったじゃあ16時にそこ予約しておくんで新宿集合でよろしくバイバイはいまたお疲れខាត់ まあこういうふうに ជាធម្មតាយើងប្រើប្រដាប់ចាប់សម្លេងច្រើនជាង2 何本かを用意して ដោយផ្អែកទៅលើចំនួនតួសម្ដែង なんだろう ឬកម្រិតនៃការនិយាយរបស់តួសម្ដែងនីមួយៗនៅក្នុងពេលកំពុងតែសម្ដែង 多いです និយាយអញ្ចឹង 例えば ប្រសិនបើមានសម្លេងរំខានដូចជាសម្លេងកង្ហារនេះជាដើម こういうものは រឿងដំបូងដែលពួកយើងត្រូវតែធ្វើនោះពួកយើងបិទវាចោលតែម្ដងទៅវាជាការសំខាន់មួយរបស់ពួកយើងតែបើយើងទៅថតនៅតំបន់ស៊ីបូយ៉ាជាកន្លែងដែលមានមនុស្សច្រើនវិញកាមេរ៉ាកំពុងតែថតតួអង្គនិយាយទូរស័ព្ទយើងនឹងប្រើប្រដាប់ចាប់សម្លេងមួយសម្រាប់នាងហើយប្រដាប់ចាប់សម្លេងមួយទៀតប្រើសម្រាប់តួអង្គម្នាក់ទៀតសម្រាប់ដើរឆ្លងកាត់នៅពេលដែលកំពុងតែថតឧបករណ៍ថតសម្លេងស្តេរ៉ូត្រូវបានដាក់ក្បែរកាមេរ៉ាសម្រាប់ចាប់សម្លេងបរិយាកាសក្នុងប្លង់នេះរួចហើយនៅសម្ដែង もしもしやばい電車がもう出発するまだ8個前にいる ការថតនេះប្រើប៊ូមសម្រាប់ថតសម្លេងតួអង្គមួយដែលដើរកាត់ហើយមួយផ្សេងទៀតទុកសម្រាប់មនុស្សកំពុងតែនិយាយគ្នាក៏ដូចជាបន្ថែម stereo microphone សម្រាប់សម្លេងជុំវិញនឹង ការថតថ្ងៃនេះពួកយើងប្រើប្រដាប់ចាប់សម្លេងឥតខ្សែមួយនិងមីក្រូហ្វូនជាប់អាវឥតខ្សែចំនួន3ផងដែរប្រដាប់ចាប់សម្លេងដាក់ជាប់អាវចំនួន3គ្រាប់ត្រូវបានដាក់លើតួអង្គសម្ដែងហើយប្រដាប់ស្រូបសម្លេងនៅពីលើជាមួយគ្នានឹងកាមេរ៉ាផងដែរហើយពួកគេចាប់ផ្ដើមមកពីទីនោះហើយសម្ដៅមករកពួកយើងតែម្ដង គឺវានៅឆ្ងាយពេកក្នុងការដំឡើងខ្សែសូមបដូរទីតាំង ញ៉ាំអាហារថ្ងៃត្រង់នៅខាងក្រៅគឺជារឿងធម្មតាទេតែវាខ្លាចជាបាយកកអស់លីងទីបំផុតនេះគឺជាសម្ភារៈខ្លះសម្រាប់កាត់បន្ថយសំឡេងរំខាននេះគឺជាឧបករណ៍បាញ់ទឹកវាបញ្ចេញអាប់នៃទឹកតែម្ដងអ្នកច្បាស់ជាឆ្ងល់ហើយថាមិនបានជាយើងប្រើវាត្រូវបានប្រើសម្រាប់ការបន្ថយសំឡេងរំខានចេញពីឈើផ្ទាល់ដីតែម្ដងឈើផ្ទាល់ដីអាចបង្កើតសំឡេងបាននៅពេលដែលតួអង្គឬអ្នកកាន់កាមេរ៉ាដើរពីលើវានោះយើងបាញ់ទឹកអាប់ទៅលើកម្រាលឥដ្ឋឈើដើម្បីកាត់បន្ថយសំឡេងរំខានទាំងនោះហើយវាជាវិធីសាស្ត្រល្អរបស់យើងសម្រាប់ដំណើរការថតល្អប្រសើររបស់តូចមួយនេះប្រើសម្រាប់កន្លែងតូចចង្អៀតយើងបាញ់វាលើកម្រាលឥដ្ឋឈើនោះតែម្ដងវាជាឧបករណ៍សម្រាប់ថតការសន្ទនាឲ្យបានច្បាស់ហើយនេះគឺជាដុំសំណាញ់យើងប្រើវានៅពេលដែលមេឃកំពុងតែភ្លៀង
ប្រសិនបើប្លង់សម្ដែងអត់មានភ្លៀងទេអ្នកមិនអាចឮសំឡេងភ្លៀងធ្លាក់នោះទេឬក៏សំឡេងទឹកស្រក់ពីលើដំបូលហើយវាអាចនឹងជាការរំខានដល់អ្នកដែលកំពុងតែថតផងដែរហើយក្នុងករណីនេះពួកយើងដាក់សំណាញ់នៅខាងក្រោមដំណក់ទឹកធ្លាក់ដើម្បីកាត់បន្ថយរាល់បញ្ហាសំឡេងរំខានទាំងអស់នោះផងដែរសំណាញ់ខ្មៅនេះក៏ប្រើសម្រាប់ការងារបែបនឹងដែរប៉ុន្តែវាធ្ងន់ពេកហើយបង្កើតជាសំឡេងពេលដែលវាសើមសំណាញ់របួសនេះប្រើការបានល្អក្នុងការកាត់បន្ថយសំឡេងរំខានពីភ្លៀងឬក៏ទឹកកំពុងតែស្រក់ចុះមកពួកវាពិតជាឧបករណ៍សម្រាប់ថតសំឡេងការសន្ទនាបានច្បាស់ល្អខ្លាំងណាស់ហើយទាំងនេះគឺជាកម្រាលព្រំហើយយើងប្រើវានៅពេលវីដេអូមានសំឡេងរំខានខ្លាំងដល់ការសន្ទនាវាអាចប្រើបានលុះត្រាតែជើងរបស់តួអង្គសម្ដែងមើលមិនឃើញនៅក្នុង frame កាមេរ៉ារបស់យើងតួនាទីចម្បងសំខាន់របស់ពួកយើងគឺការថតសំឡេងសន្ទនាឲ្យបានកាន់តែច្បាស់ល្អតាមដែលពួកយើងអាចធ្វើទៅបានវីដេអូអាចបែកចេញពីប្រអប់ឬ Foley អរគុណសម្រាប់ការតាមដានទស្សនាវីដេអូដែលខ្ញុំបានថតអំឡុងពេលថតជាក់ស្ដែងពេលនោះខ្ញុំជឿថាគ្មានអ្វីល្អប្រសើរជាងការថតសម្លេងផ្ទាល់នៅទីតាំងថតនោះទេប្រសិនបើអ្នកថតបាននៅសម្លេងដែលមានគុណភាពល្អសម្លេងដែលត្រូវនឹងប្លង់របស់អ្នកបានថតទុកនោះខ្ញុំជឿថាអ្នកអាចនឹងមានកម្លាំងចិត្តនិងបន្តការងារថតសម្លេងរបស់អ្នកទៀតជាមិនខាននោះទេប្រសិនបើការថតសម្លេងរបស់អ្នកមិនសូវបានច្បាស់នោះទេអ្នកនឹងត្រូវចំណាយពេលវេលាជាច្រើនសម្រាប់កែនៅកន្លែងដែលខ្វះខាតនោះហេតុនេះហើយទើបពួកយើងខំប្រឹងឲ្យអស់ពីសមត្ថភាពក្នុងការថតសម្លេងក្រុមការងារថតរបស់ខ្ញុំបានយកឈ្នះវាដោយការព្យាយាមបំផុតទោះបីជាលក្ខខណ្ឌមិនសូវល្អក៏ដោយគ្មានអ្វីល្អប្រសើរជាងការថតសម្លេងផ្ទាល់នៅទីតាំងដែលថតនោះទេអ្នកអាចនឹងគិតថាប្រហែលជាការថតតាមរយៈ ADR អាចនឹងធ្វើឲ្យការថតសម្លេងរបស់អ្នកបានឮកាន់តែច្បាស់ល្អជាមិនខានទេតែខ្ញុំមិនដែលបានឃើញការសម្ដែង ADR ណាល្អជាងការថតនៅខាងក្រៅនោះទេដូច្នេះខ្ញុំគិតថាវាចាំបាច់ណាស់ដែលត្រូវតែថតសម្លេងដោយមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅទីតាំងដែលយើងថតហើយខ្ញុំជឿថាការប្រឹងប្រែងទាំងនេះនឹងធ្វើឲ្យភាពយន្តរបស់អ្នកមានគុណភាពកាន់តែខ្ពស់